ពីប៉ុន2026រោងលែងឆុងហើយរោងល្អរោងជោគជ័យរោងរីកចម្រើនរោងឃើញពន្លឺរោងឃើញរស្មីគេហើយអញ្ចឹងអ្នកដែលកើតឆ្នាំរោងបងប្អូនខមមិនលេខសំណាងលេខ412បងប្អូនណាបាទអ្នកកើតឆ្នាំរោងខមមិនលេខ412បងប្អូនលេខ412គឺជាលេខនាំលៀបនាំសំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងអ្នកដែលកើតឆ្នាំរោងបងប្អូនណាប្រហែលឆ្នាំចុងក្រោយនេះស្អីក៏ជួបដាច់ប្រៃលវីងជូរចប់អាក្រក់នៅតែល្អទេមិនទាន់ជួបនៅតែផ្អែមមិនទាន់ជួបព្រោះថាអ្នកដែលកើតឆ្នាំរោងបងប្អូនមកជីវិតបេះដូងល្អចិត្តល្អធ្វើល្អប៉ុន្តែមិនដែលទទួលបានការលះបង់ត្រឡប់មកវិញផងនោះជួបតែអ្នកអាក្រក់ជួបតែអ្នកលៀបពណ៌ជួបតែអ្នករត់រឿងជីវិតអ្នកកើតឆ្នាំរោងខ្លួនទូចណាប៉ុណ្ណឹងកញ្ចក់ដៃណាប៉ុន្តែបេះដូងមហាសាលគិតអ្នកជុំវិញខ្លួនទាំងអស់ណាបាទបើសិនជាថាអ្នកណាក៏ដោយបានរាប់ឆ្នាំរោងណាគឺសឹងថាទេវតាប្រទានពរប្រទានជ័យឲ្យស្គាល់គាត់នោះព្រោះមនុស្សគាត់นั้นលះបង់ដើម្បីអ្នកដទៃច្រើនណាស់ជួយអ្នកដទៃច្រើនណាស់ធ្វើល្អច្រើនណាស់បេះដូងបរិសុទ្ធណាស់លះបង់ណាស់គេមិនដែលមើលឃើញអំពីការលះបង់គេគាត់ទេអញ្ចឹងបាទខ្ញុំជម្រាបថាអ្នកដែលកើតឆ្នាំរោងបើអាចត្រូវតបតំណង3តំណងទី1កុំរົບញាតច្រើនពេកព្រោះអត់ប្រយោជន៍តំណងទី2ធ្វើគុណបានទោសអញ្ចឹងមិនបាច់ធ្វើគុណដាក់អ្នកណាទាំងអស់តំណងទី3អ្នកកើតឆ្នាំរោងសងគុណខ្លួនឯងឲ្យបានច្រើនសងគុណខ្លួនឯងឲ្យបានច្រើនយ៉ាងម៉េចណាចង់ធ្វើអីធ្វើទៅចង់ទិញអីទិញទៅមានលុយធ្វើទៅដើម្បីខ្លួនឯងព្រោះអ្នកដែលកើតឆ្នាំរោងមកជីវិតមិនដែលធ្វើអីដើម្បីខ្លួនឯងមិនដែលលះបង់ដើម្បីខ្លួនឯងសូម្បីតែបន្តិចលះបង់ដើម្បីគេហៅលុយប្រឹងហៅហត់ចង្អប់យកលុយទៅប៉ៅគេយកលុយទៅជួយគេយកលុយទៅល្អដាក់គេអីអត់ហ៊ានណាឃើញអាវមួយ$100អត់ហ៊ានទិញទេអូយអាវនឹងថ្លៃណាស់អាវនឹងអញហ៊ានទិញទេប៉ុន្តែយកលុយទៅជួយបងជួយប្អូនជួយកូនជួយក្មួយអស់រាប់ពាន់វាមិនសមនឹងការលះបង់ទៀតលះបង់ឲ្យចុងក្រោយខុសទៀតហើយជួយគេឲ្យចុងក្រោយគេខ្សែលើយើងទៀតយូរគាត់ម៉ែស្លាប់ធ្វើបុណ្យបច្ច័យ4ឲ្យម៉ែក៏មានគេខ្សែលើដែរអាអ្នកខ្សែលើនឹងសឹកបងប្អូនឯងជួយឲ្យលះបង់ឲ្យចុងក្រោយខុសទៀតអ្នកកើតឆ្នាំរោងអញ្ចឹងមកជីវិតកាន់តែខ្ពស់កាន់តែល្អកាន់តែប៉ះកាន់តែទង្គិចកាន់តែមានបញ្ហាអញ្ចឹងអ្នកដែលកើតឆ្នាំរោងទាំងឡាយទាំងពួងល្មមហើយចាប់ពីថ្ងៃនឹងតទៅណាគិតខ្លួនឯងឲ្យច្រើនកុំរាប់ញាតច្រើនពេកកុំជួយគេទៀតហើយស្រឡាញ់ខ្លួនឯងចង់ទិញអាវទិញពាក់ទៅចង់ស៊ីអីស៊ីទៅណាកុំរិះកុំថាំហើយទៅជួយគេវាអត់ប្រយោជន៍ដល់ពេលឃើញយើងលំបាកឃើញយើងវេទនាអ្នកទាំងអស់គ្នាដែលជួយនឹងវាដែលមកសួរយើងងាប់នៅឬអត់ទេហើយអ្នកទាំងអស់គ្នានឹងដែលការពារយើងអត់គេដើរនិយាយដើមយើងគេលៀបពណ៌យើងអាពួកដែលទទួលបានលៀបសការៈផលប្រយោជន៍ពីយើងនឹងពួកអស់នឹងដែលមកលួងលោមដែលមកជួយ comment Facebook ដែលជួយនិយាយថាគាត់ល្អណាស់អំពើល្អគាត់ទេដែលនិយាយអត់ទេណាវាបន់ឲ្យតែយើងមានរឿងអាវិជន់កោថែមអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅបើមានលុយច្រើនណាមិនជួយមនុស្សទេណាប្រាប់ឲ្យត្រង់ទិញចំណីឲ្យឆ្កែស៊ីឲ្យឆ្មាស៊ីវាមានបុណ្យមានកុសលជាងបើកកន្លែងមួយចិញ្ចឹមឆ្មាទូរគុតឆ្កែទូរគុតយកវាទៅចិញ្ចឹមទៅបានបុណ្យជាងចិញ្ចឹមមនុស្សព្រោះថាលះបង់អស់ហើយសូម្បីតែអ្នកដែលជាទីគោរពស្រឡាញ់ហ្នឹងមួយចំនួនខ្លះក៏មិនយល់អំពីទឹកចិត្តយើងដែរអញ្ចឹងបានខ្ញុំផ្ដាំឲ្យខ្ញុំផ្ដាំទៀតខ្ញុំថាអ្នកណាក៏ដោយព្រះអង្គហើយលោកអើយបើមានប្តីហើយកើតឆ្នាំរោងបើមានបងប្អូនកើតឆ្នាំរោងមានកូនឆ្នាំរោងជល់ចិត្តគ្នាផងព្រោះគ្នាវាចិត្តឈួតហើយស្រួលផងព្រោះអ្នកដែលកើតឆ្នាំរោងបច្ចុប្បន្នមិនដែលចង់បានលុយអីអ្នកណាទេសុំតែម្យ៉ាងគត់សុំតែគេមកសួរឯងងាប់នៅហើយវាល្មិចដែរឥឡូវហ្នឹងសុំសួរតែប៉ុណ្្នឹងបើមានគេសួរប៉ុណ្្នឹងអ្នកកើតឆ្នាំរោងសឹងដាច់ខ្យល់ល្ងាចហ្នឹងក៏បាត់ភ្នែកចិត្តអត់អ្នកណាសួរវាអញ្ចឹងបាទអញ្ចឹងអ្នកដែលកើតឆ្នាំរោងឥឡូវនេះអ្វីដែលជាមេរៀនជីវិតរយៈពេលប្រហែលឆ្នាំចុងក្រោយនេះយើងដឹងអស់ហើយអញ្ចឹងយើងចាំមើលតិចទៀតអញមានឡើងវិញអាណាខ្លះមករកអញប៉ុន្តែអ្នកកើតឆ្នាំរោងសឹងទាយដណ្ដើរទុកមុនពេកព្រះអង្គហើយកូនហើយចិត្តដាច់ទេណាបានតែតាំងចិត្តនឹងតែមានលុយហ្នឹងគេមករកឲ្យគេទៅទៀតឥឡូវហ្នឹងបំជឿសាអញ្ចឹងអ្នកកើតឆ្នាំរោងបើជឿក៏មិនជឿឲ្យទៅបើអ្នកណាជឿខមមិនលេខសំណាងយកសុកយកសម្បាយខ្លួនអញលេខ412លេខ412ហើយអ្នកដែលកើតឆ្នាំរោងទាំងអស់បងប្អូនណារាសីយើងឡើងនៅក្នុងឆ្នាំ2026នេះគឺបានដោយសារមមែបាទបានដោយសារឆ្នាំមមែណាសត្វមមែសត្វពពែគឺជាសត្វមួយដែលយោងរោងឲ្យរាសីឡើងដែរនៅក្នុងឆ្នាំ2026ដោយសារឆ្នាំ2026ឆ្នាំមមីហ្នឹងគឺសត្វពពែឆ្នាំមមែគឺជាកំពូលឆ្នាំដែលរាសីឡើងខ្លាំងជាងគេទាំងអស់សត្វពពែឈរលេខរៀងទី1ដែលរាសីឡើងខ្លាំងនៅក្នុងឆ្នាំ2026អញ្ចឹងពពែហ្នឹងទៅយោងស្អីខ្លះទៅយោងចផងទៅយោងខាលផងទៅយោងរោងនឹងទៀត
បាទឥឡូវយោងដល់ឆ្នាំរោងនឹងមួយទៀតឲ្យរាសីឡើងអញ្ចឹងបានកំហុងស៊ុយតាមចិនខ្សែតាមតារាសាស្ត្រដែលគេសរសេរមករាប់ពាន់ឆ្នាំហ្នឹងគេថាកាលណាតារាសាស្ត្រឆ្នាំមមីចូលមកសត្វពពែគឺជាសត្វនាំលៀបនាំសំណាងហើយនឹងយោងឆ្នាំរោងឲ្យឡើងដែរហើយបើកុំមានពពែហ្នឹងរោងនៅធ្លាក់ទៀតបាទនៅធ្លាក់ទៀតនៅមានចំណុចមួយចំនួនដែលកើតឡើងមកទៀតអញ្ចឹងពពែហ្នឹងណាជាសត្វនាំសំណាងអញ្ចឹងឆ្នាំអ្នកដែលកើតឆ្នាំរោងគឺត្រូវតែមានរូបពពែដាច់ខាត់យកមកដាក់នៅក្នុងផ្ទះដើម្បីនាំលៀបនាំសំណាងព្រោះថាយើងបានគុណពពែជួយឲ្យយើងរាសីឡើងអញ្ចឹងយើងឡើងហើយអញ្ចឹងយើងដាក់ពពែចូលទៀតឲ្យយើងបានឡើងទាំងអស់គ្នាឲ្យយើងសុខសប្បាយទាំងអស់គ្នាគេលោតប្រពន្ធយើងឆុងកូនយើងឆុងម៉ែក្មេកយើងឆុងអញ្ចឹងយើងដាក់ពពែទៅជួយកែឆុងនាំឲ្យសុខសប្បាយទាំងអស់គ្នានៅក្នុងផ្ទះរបស់យើងទៀតអញ្ចឹងអ្នកដែលកើតឆ្នាំរោងហ្នឹងរាសីយើងឡើងហើយត្រូវយកពពែដាក់តាំងផ្ទះហើយពពែហ្នឹងឮថាខ្ញុំឲ្យយកពពែទៅដាក់ហ្នឹងយ៉ាត់ទៅចាប់រូបពពែកូនពពែថតពពែដាក់អត់បានទេណាតើតែពពែហ្នឹងមានក្បួនហុងស៊ុយត្រឹមត្រូវពិតប្រកបអញ្ចឹងបងប្អូនពពែត្រឹមត្រូវខ្ញុំខ្លាចបងប្អូនរកពពែមិនបានមិនត្រឹមត្រូវខ្ញុំចំណាយពេលចំណាយវេលាលះបង់ដើម្បីធ្វើពពែហ្នឹងដើម្បីជាវជូនបងប្អូនណាចង់បានអាចជាវពីលោកគ្រូមហាជុំបានប៉ុន្តែប្រញាប់ណាចិត្តអស់ហើយណាសល់តែ20 30គូទៀតទេមិនប្រកាសថា50គូឥឡូវមានគេយកហើយអញ្ចឹងសល់តែ20 30គូទេអញ្ចឹងបើបងប្អូនចង់បានបងប្អូនអាចជាវពពែនេះពីលោកគ្រូមហាជុំបានឆាតចូលពេកឬមួយក៏ទំនាក់ទំនងតាមលេខទូរស័ព្ទណាបងប្អូនណាបាទ Telegram 07 គុត 29 29 38 07 គុត 29 29 38ណាហើយបងប្អូនហើយអ្នកដែលកើតឆ្នាំរោងដើម្បីទៅទទួលលៀបទៅទទួលសំណាងនៅក្នុងឆ្នាំ2025ទៅទទួលលៀបទទួលសំណាងនៅក្នុងឆ្នាំ2026សម្រាប់អ្នកដែលមិនទាន់កាត់ឆុងចេញសម្រាប់អ្នកដែលមិនទាន់កាត់ឆុងចេញត្រូវកាត់ឆុងចេញទាំងអស់គ្នាដើម្បីកំទេចនៅអាឆុងចង្រៃប្រហែលឆ្នាំនោះឲ្យវាទៅអស់ទទួលលៀបធំផ្ទុះលៀបនៅក្នុងឆ្នាំ2025មួយបាទណាអ្នកដែលមិនទាន់កាត់ឆុងចេញឬអ្នកដែលកាត់ឆុងមិនត្រឹមត្រូវមកកាត់ឆុងចេញទៅកាត់ឲ្យរួចទៅផ្ទុះលៀបផ្ទុះសំណាងហើយបងប្អូនសួរទៀតឥឡូវគ្រូមហាជនថ្ងៃពពែដាក់2026បើក៏យកដាក់ពីឥឡូវយកទៅដាក់ពីឥឡូវពីថ្ងៃហ្នឹងបើមានដាក់ពីថ្ងៃហ្នឹងអ្នកខ្លះគេដាក់ហើយគេទទួលលៀបទទួលចេញបាត់ហើយកូនសិស្សខ្ញុំនោះនៅតែបងប្អូនមួយចំនួនមិនទាន់បានដាក់ដើម្បីឲ្យស្គាល់ចិត្តណែមុនការប្តីក៏គេមើលចិត្តគ្នាដែរមុនគេមកជួយក៏គេមើលយើងដែរគេចង់ដឹងថាយើងរកស៊ីអីរាល់ថ្ងៃហ្នឹងលក់ស្អីរកស៊ីអីចឹងគេនឹងជួយឲ្យវាត្រូវដាក់ព្រឹបមករកស៊ីមានបានកាក់កោបទៅមកអញ្ចឹងបាទអញ្ចឹងយកទៅដាក់ឲ្យហើយណាបាទយកទៅដាក់ទៅជោគជ័យហើយរីកចម្រើនហើយអញ្ចឹងអ្នកដែលកើតឆ្នាំរោងសូមអបអរសាទរហើយខមមិននៅលេខសំណាងលេខ412ឆ្នាំក្រោយរាសីឡើងណាអ្នកណាចង់រាប់ឆ្នាំរោងរាប់ឲ្យហើយអត់ទាន់ឡើងទាន់រាសីនៅរៀងមិនស្រួលនៅរៀងក្ររាប់ឲ្យហើយប៉ុន្តែបើសិនជាចូលដល់ឆ្នាំក្រោយរៀងតឹងណាព្រោះគេរាសីឡើងខ្លាំងបាទឧបសគ្គមានខ្លះហើយមិនអីទេប៉ុន្តែចូលដល់ឆ្នាំក្រោយរាសីល្អមកវិញបាទអញ្ចឹងសូមជូនពរដល់អ្នកកើតឆ្នាំរោងទាំងអស់គ្នាលើពិភពលោកមានលៀបមានសំណាង